សួស្តីទាំងអស់គ្នាស្វាគមន៍មកកាន់ Channel សេណាតាម៉ាប៉ុន្តែមុននឹងជួបសាច់រឿងអេដមីនសំពឹងអ្នកទាំងអស់គ្នាកុំភ្លេចជួយ Like និង Subscribe Channel អេដមីនមួយផងណាតោះកុំឲ្យខាត់ពេលយូរយើងជួបសាច់រឿងមកទៅហើយដល់ភ្នាក់នេះឃើញខាន់ស៊ូគេកេងកាយដើមឈើនៅពេលដែលគេកេងលក់ស្កប់ស្កល់ហ្នឹងក៏មានអត្តរាញហៅគេនៅពេលដែលគេភ្ញាក់ឡើងស្រាប់តែគេនៅឯឋានប្រច័ណ្ឌឯណោះគេក៏ឆ្ងល់ដែរសុកសុកហេតុអីក៏គេឡើងមកដល់ឋានប្រច័ណ្ឌអញ្ចឹងហើយប្រអងអាចារ្យនៅឋានប្រច័ណ្ឌហ្នឹងក៏បានប្រាប់អែងត្រូវតែប្រាប់ស៊ីសៀនឲ្យគេបែកជាមួយក្មេងស្រីធម្មតាម្នាក់ហ្នឹងបើសិនជាគេចង់មកឆាងជាមួយវាសនាគេនឹងទទួលផលបានតាមក្រោយហើយត្រង់ឲ្យខាន់ស៊ូប្រាប់ច្បាយបើគេឲ្យគេត្រឡប់មកវិញនៅថ្ងៃពេញវងហើយពេលហ្នឹងខាន់ស៊ូក៏ចង់សួររឿងគូជីដែរប៉ុន្តែទៅបានប្រអងអាចារ្យត្រាប់ទៅវិញបាត់ទៅហើយហើយនៅពេលដែលខាន់ស៊ូគេភ្ញាក់ឡើងគេមិននឹកស្មានថាប្រអងអាចារ្យនៃឋានសួរចូលក្នុងសិបិនរបស់គេអញ្ចឹងសោះចំណែកចៅយ៉ានវិញបានលុយមកថ្ងៃហ្នឹងសប្បាយចិត្តខ្លាំងណាស់ក៏មកនិយាយគ្នាជាមួយខាន់ស៊ូដែរហើយនាងក៏បានប្រាប់ដែរនាងសំណាងល្អខ្លាំងណាស់តាំងពីនាងបានជួបប្រអងអាចារ្យហើយខាន់ស៊ូគេក៏ប្រាប់ទៅវិញសំណាងល្អតែតែមកជាមួយសំណាក្រក់ប៉ុន្តែចៅយ៉ានវិញក៏បានប្រាប់ថានៅពេលដែលប្រអងអាចារ្យនៅទីនេះនៅទីក្រុងជើងចៅគ្មានរឿងចម្លែកអីកើតឡើងទេបើសិនជាមានរឿងអីកើតឡើងគេឲ្យខាន់ស៊ូទៅរកគេទៅគេនឹងជួយខាន់ស៊ូហើយខាន់ស៊ូវិញគ្នាដឹងរឿងពីប្រអងអាចារ្យនៅឋានលើមកហើយក៏មិនដឹងនិយាយមិនប្រាប់ចៅយ៉ានដែរហើយចៅយ៉ាននឹងបញ្ញាំទៅផ្ទះរបស់នាងងាយដែលសត្វតនាងចង់តែជួសជុលកន្លែងចុះសាររបស់នាងទិញក្រៃធំធំឲ្យសំណាក់ខ្លួនឯងទៀតហើយខាន់ស៊ូនៅពេលដែលគេមកឃើញប្រអងអាចារ្យគេក៏នឹកឃើញពេលសម្ដីអត្តរិយឋានស៊ូនិយាយប្រាប់គេតែម្ដងដោយសារមនុស្សហើយនឹងអត្តរិយមិនអាចរស់នៅជាមួយគ្នាបានទេហើយគេក៏បាននិយាយតិចតែម្នាក់ឯងអត្តរិយមិនអាចគ្រប់គ្រងខ្លួនឯងបានផងហើយឥឡូវហ្នឹងមកចង់គ្រប់គ្រងកូនខ្លួនឯងមិនទៅពូតាបៃតារបស់ប្រអងអាចារ្យស៊ីសៀនស្រឡាញ់គូឈីហ្នឹងគឺជាវិស័យកញ្ជ្រោងចឹងហើយបានជាខាន់ស៊ូហ្នឹងគេថាអញ្ចឹងហើយនៅពេលហ្នឹងប្រអងអាចារ្យក៏សួរដែរឯងនិយាយគេហេតុអីក៏ឯងមកនៅហ្នឹងហើយខាន់ស៊ូគេចង់មកដល់ហ្នឹងគេក៏សួរប្រអងអាចារ្យដែរតែប្រអងអាចារ្យមានកម្រងទៅរាជវាំងខាងលើវិញអត់ប៉ុន្តែប្រអងអាចារ្យវិញគ្មានកម្រងចង់ទៅវិញនោះទេដោយសារត្រង់បានប្រាប់តំណងពីឋានលើជាយូរណាស់មកហើយហើយខាន់ស៊ូគេក៏សួរតទៀតដោយសារប្រអងអាចារ្យនៅខាងក្រោមហ្នឹងចង់ដឹងពីគូជីឥឡូវហ្នឹងដឹងរឿងរបស់គូជីអស់ហើយតែនៅធ្វើអីទៀតឬមួយប្រអងអាចារ្យស្រឡាញ់ចៅយ៉ានអសិនជាត្រង់ស្រឡាញ់នាងត្រង់សុំដកចិត្តរបស់ត្រង់ត្រឡប់មកវិញមកព្រោះតែវាសនារបស់អត្តរាជឲ្យមនុស្សមិនដូចគ្នានោះទេបើសិនជាត្រង់នៅតែបន្តនៅចិត្តនាងប្រកបជាមានបញ្ហាដោយសារតែអ្នកចង់បានផ្នែកត្រង់មិនដឹងថាគេលាក់ខ្លួននៅកន្លែងណានោះទេហើយប្រអងអាចារ្យវិញក៏ប្រយុទ្ធប្រតិយដែរបើហាជាខ្ញុំមករំពឹងខ្ពស់ពេកឲ្យមើលទៅហើយសាច់រឿងក៏កាត់មកដល់កូនក្មេងស្រីតូចនេះនាងក៏កំពុងតែអង្គុយលេងប្រាប់លេងរបស់នាងហើយពេលហ្នឹងបងប្រុសរបស់នាងក៏ឆ្ងល់ដែរនាងលេងបដានិយាយបដានឹងនិយាយជាមួយពីណាគេហើយគេស្ទាបក្បាលប្អូនរបស់គេទៅក្តៅក្បាលខ្លាំងណាស់គេទៅរត់មនុស្សធំមកឲ្យមកជួយតែម្ដងហើយប្អូនស្រីរបស់គេវិញនៅលេងហើយនិយាយតែម្នាក់ឯងប៉ុន្តែនេះមិនបាននិយាយតែម្នាក់ឯងនោះទេដោយសារតែមានខ្មោចនៅមុខនាងនាងបានឃើញខ្មោចនឹងឯងនាងលេងជាមួយនឹងកូនខ្មោចហ្នឹងហើយចៅយ៉ានវិញនាងមើលទៅកាន់ប្រចាំបដាក៏នៅឃើញពេលសំដីដែរមករបស់នាងឆ្លប់ប្រាប់បដាប្រចាំតែងតែផ្ដល់ពរជ័យដល់ល្អល្អដល់មនុស្សគ្រប់គ្នាដែលពួកគេនឹងសូមពរពីខាងប្រចាំហើយនាងក៏ចង់ដឹងដែរនៅក្នុងបៃដូងរបស់ប្រអងចាស់មានពីណាគេនៅក្នុងនឹងដែរអត់ហើយស្ថាបពេលនឹងក្មេងប្រុសតូចមករកចៅយ៉ានដែរម្ដងដោយសារប្អូនស្រីរបស់គេឈឺហើយក្មេងពីណាគេនៅចិត្តនឹងនោះទេហើយពុកម្ដាយរបស់គេវិញទៅធ្វើការមិនតាន់មកទេហើយចៅយ៉ានក៏លឺអញ្ចឹងរត់ទៅជួយឡើងលឿនហើយទៅដល់ក្មេងស្រីតូចនឹងនាងក្តៅខ្លួនខ្លាំងណាស់នាងក៏យកក្មេងស្រីតូចនឹងទៅប៉ែប៉ុន្តែនៅពេលដែលក្លែកមកនោះក៏ឃើញខ្មោចកូនក្មេងនៅកន្លែងហ្នឹងហើយនាងក៏បានសួរកូនក្មេងណាហេតុអីក៏ឯងធ្វើឲ្យគេឈឺអញ្ចឹងហើយនៅពេលដែលនាងស្ដែកគេពីម៉ាត់ហើយកូនខ្មោចនឹងធ្វើមុខមកគេឡើងសពតសពូនហើយក្មេងប្រុសនឹងក៏ឆ្ងល់ដែរបងស្រីនិយាយជាមួយពីណាគេប៉ុន្តែចៅយ៉ានវិញនាងត្រូវយកកូនក្មេងនឹងទៅមន្ទីរពេទ្យដែរហើយកូនខ្មោចនឹងក៏ឯងក៏បានចូលទៅក្នុងកូនស្គាល់តូចនឹងហើយចៅយ៉ានក៏បានកាន់ប្រអប់ស្គាល់នឹងមករកប្រអប់ម្ចាស់តែដែរឲ្យប្រអប់ម្ចាស់ជួយនាងប៉ុន្តែប្រអប់ម្ចាស់ក៏នៅឃើញពេទ្យសម្ដីដែលខាន់ស៊ូបានប្រាប់ត្រង់ដោយស្ថាបតាត្រង់ហើយនាងនៅភពពីផ្សេងគ្នាបើសិនជាជំនះប្រហែលជាអាចមានសន្និតកម្មមកដោយបៃតារបស់ត្រង់ហើយនឹងខូចជីអញ្ចឹងហើយត្រង់ក៏ធ្វើខ្លួនយ៉ាងឆ្ងាយជាមួយចៅយ៉ានឲ្យចៅយ៉ានហ្នឹងត្រឡប់ទៅវិញទៅហេតុអីក៏រឿងហ្នឹងមានតែសើចអង្កេតដែរតែចៅយ៉ានវិញនឹងតែចេះដោយសារតែវត្ថុហ្នឹងវាមានផលប៉ះពាល់ដល់ក្មេងៗនៅទីក្រុងឈិនចៅគ្មានកន្លែងណាដែលអាចតុងប្រអប់នឹងបាននោះទេមានតែកន្លែងប្រអប់ម្ចាស់ហើយប្រអប់ម្ចាស់ក៏សួរទៅកាន់ចៅយ៉ានតែនាងចង់ពឹងប្អាយពីណាគេទៀតនៅពេលដែលខ្ញុំឡើងនៅទីក្រុងឈិនចៅធ្វើឲ្យនាងត្រឡប់ទឹកមុខតែម្ដងចឹងនាងគិតថានាងចង់នៅជាមួយខ្ញុំពេញមួយជីវិតមែនហើយចៅយ៉ានណានាងចង់នៅមួយប្រអប់ម្ចាស់ពេញមួយជីវិតតែម្ដងប៉ុន្តែប្រអប់ម្ចាស់វិញត្រង់ថាត្រង់មិនចង់ទៅជិតនាងនោះទេនាងគឺរំខានត្រង់ខ្លាំងណាស់ហើយចៅយ៉ានណាក៏បានដកប្រអប់ថ្នាំមួយមកឲ្យប្រអប់ម្ចាស់ហើយក៏បានប្រាប់ប្រអប់ម្ចាស់ដែរនាងនឹងលែងរំខានប្រអប់ម្ចាស់ទៀតដែរហើយប្រអប់ម្ចាស់វិញក៏បានឲ្យចៅយ៉ានយកប្រអប់ហ្នឹងឲ្យស៊ីគូឈិនទៅប៉ុន្តែចៅយ៉ានគេខ្លាចបំប្រុសស៊ីបើគេហ្នឹងខ្លាចហើយប្រអប់ម្ចាស់ថាបើសិនជាភ័យខ្លាចយកថ្នាំហ្នឹងឲ្យគេលេបទៅហើយចៅយ៉ាននៅពេលដែលប្រអប់ម្ចាស់ដេញក៏បានយកប្រអប់កូនឈ្ងល់ត្រឡប់ទៅវិញហើយប៉ុន្តែថ្នាំនេះមិនយកទៅវិញនោះទេហើយប្រអប់ម្ចាស់យកថ្នាំហើយក៏នៅក្នុងចិត្តដល់ខ្លួនឯងនាងយកចិត្តទុកដាក់លើខ្ញុំអញ្ចឹងតែខ្ញុំអាចទុកនាងចោលមិនទៅហើយចៅយ៉ាននាងក៏បានយកកូនឈ្ងល់ហ្នឹងទៅឃ្លាំងរបស់នាងហើយនាងក៏បានកំរាមគេដែរឲ្យគេហ្នឹងចេញមកឈប់មកដល់កម្លាចនេះក្មេងៗទៀតទៅហើយនៅពេលដែលកូនខ្មោចមិនចេញមកនាងក៏បានក្លុកឲ្យកូនខ្មោចវិញមកតែម្ដងប៉ុន្តែទូយ៉ាងណាក៏ដោយកូនខ្មោចមិនចេញនោះទេហើយនាងល្អមកឈប់មកទេនៅពេលដែលកូនក្មេងមិនចេញមកអញ្ចឹងសូមបាយតែមកដល់ក្រៅជាមួយអ្នកមីងក៏នាងល្អដែរហើយអ្នកមីងក៏បានសួរចៅយ៉ានចៅយ៉ានថ្មីថ្មីហ្នឹងមានអ្នក
មកធ្វើនាងពេលខ្លះទៀតអត់ហើយចៅយ៉ាងនាងក៏បានប្រាប់ថាជួបម្ដងកាលហើយស្រាប់ពេលហ្នឹងអង្គរៈ2នាក់នៅសំណាក់របស់ព្រះអង្គម្ចាស់គេមិនបម្លែកនាងតែម្ដងធ្វើឲ្យនាងស្រ័យរដ្ឋបတ်ទៅហើយហើយគាត់ក៏ដេញវៃពីនាងដែរដែលហ៊ានធ្វើបាបមកក្មេងស្រីតូចរបស់គាត់ហើយចៅយ៉ាងនាងមិនតាន់បាត់ខ្លាចអីទេមកជួយអោកសរនៅឯសំណាក់នេះហើយព្រះអង្គម្ចាស់ឃើញចឹងក៏ចង់ទៅជួយនាងដែរប៉ុន្តែខាងសូក៏បានហាមឃាត់បើសិនជាព្រះអង្គម្ចាស់ចូលចិត្តនាងទៀតហើយបបាក់កាត់ផ្ដាច់ពីនាងខ្លាំងណាស់ហើយព្រះអង្គម្ចាស់វិញត្រង់តែងតែបារម្ភពីនាងរត់ទៀតដំឡប់ទៅហើយហើយខាន់សូគេប្លូទៀតដែរមនុស្សអត្តរិយមិនអាចនៅជាមួយគ្នាបានទេឡើយព្រះអង្គម្ចាស់ស្ដែគេតែម្ដងឯងនិយាយយូរទៅដូចមនុស្សនៅឋានសួគ៌អញ្ចឹងហើយនៅពេលដែលចៅយ៉ាងមកដល់ឃ្លាំងរបស់នាងស្រាប់តែឃើញកូនខ្មោចនោះបង្ហាញខ្លួនតែម្ដងហើយគាត់ដាក់គេឃើញចៅយ៉ាងភ្លាមគេក៏មករត់គេចហើយចៅយ៉ាងក៏តាមគេទៅដែរហើយគេក៏បានទៅលេងជាមួយកូនក្មេងនៅឯមាត់ទឹកហើយចៅយ៉ាងឃើញអញ្ចឹងនាងក៏បានប្រាប់កូនក្មេងស្រីនឹងថាកុំឲ្យលេងនៅមាត់ទឹកអញ្ចឹងទៀតហើយឲ្យនាងទៅលេងនៅសំណាក់អត្តរិយទៅទៅដល់កន្លែងហ្នឹងនឹងមានព្រះអង្គម្ចាស់ស្មារតីមើលថែនាងហើយនាងខាងលើអញ្ចឹងរត់ទៅបាត់តែម្ដងហើយចៅយ៉ាងគេក៏មកនិយាយជាមួយនឹងកូនខ្មោចកូនខ្មោចហ្នឹងគេតាមរកបងអូនស្រីរបស់គេហើយនាងក៏បានណែនាំដែរជួយឲ្យគេតាមក្មេងស្រីហ្នឹងទៀតទៅដោយសារតែនាងមិនមែនជាបងអូនស្រីរបស់ឯងនោះទេចំណែកសំណាក់ព្រះអង្គម្ចាស់វិញព្រះអង្គម្ចាស់ស្លាងកាំងជាមួយនឹងក្មេងស្រីហ្នឹងតែម្ដងហើយព្រះអង្គម្ចាស់ក៏បានសុទ្ធតែកូនក្មេងបងស្រីរបស់នាងដែលនៅកន្លែងបញ្ចុះសពឲ្យនាងមកទីនេះមែនហើយនៅពេលដែលក្មេងស្រីហ្នឹងអូក៏បានប្រាប់ហើយព្រះអង្គម្ចាស់ហឹងខឹងនាងខ្លាំងមែនទែនតែម្ដងហេតុអីក៏នាងខ្លាំធំម្ល៉េះហើយកូនក្មេងហ្នឹងវិញអត់ចេះនិយាយទេប៉ុន្តែចរិតរបស់គេវិញដូចមនុស្សធំអញ្ចឹងខណៈលើព្រះអង្គម្ចាស់មិនពេញចិត្តអញ្ចឹងគេក៏បានដើរចេញហើយព្រះអង្គម្ចាស់ក៏បានចាប់កបោយសក់គេហ្នឹងឲ្យមកវិញខ្ញុំមិនបានប្រាប់ទេថាឯងមិនអាចចាំនាងនៅទីនេះបានហើយគេដើរចូលទៅវិញឲ្យធ្វើឲ្យព្រះអង្គម្ចាស់វើមុខហ่าហេតុអីក៏ក្មេងស្រីនៅទីក្រុងឈីចៅនឹងចរិតដូចចៅយ៉ាងអញ្ចឹងហើយក្មេងស្រីតូចបានយកស្គរហ្នឹងមកលេងទៀតដែរហើយចៅយ៉ាងនឹងក៏ម្ដលពេលហ្នឹងព្រះអង្គម្ចាស់ហៅនាងមកសួរតែម្ដងខាងនាងបានប្រាប់ថានាងមិនបង្កបញ្ហាឲ្យខ្ញុំទេហេតុអីក៏យកកូនក្មេងហ្នឹងមកកន្លែងហ្នឹងហើយចៅយ៉ាងនឹងក៏បានប្រាប់ដោយថាតែកូនក្មេងហ្នឹងលេងជាមួយខ្មោចនៅមាត់បឹងបានជានាងឲ្យកូនក្មេងហ្នឹងមកកន្លែងនេះហើយព្រះអង្គម្ចាស់វិញក៏ឆ្ងល់ដែរតើនាងអាចមើលឃើញខ្មោចដោយរបៀបណាសូម្បីតែខ្ញុំមិនអាចមើលឃើញផងហើយចៅយ៉ាងនឹងក៏បានប្រាប់ប្រហែលជានាងគឺជាក្មេងស្រីដែលមិនចិត្តបរិសុទ្ធបានជានាងអាចមើលឃើញហើយព្រះអង្គម្ចាស់ក៏ឲ្យនាងយកកូនក្មេងត្រឡប់ទៅវិញហើយក៏បង្កបញ្ហាឲ្យត្រង់ទៀតហើយចៅយ៉ាងក៏បានប្រាប់ក្មេងស្រីបងប្រាប់បងឯងបានរងចាំនៅមកធ្វើឲ្យឯងនឹងត្រឡប់ទៅវិញសិនទៅបើសិនថ្ងៃណាឯងចង់មកឯងប្រាប់បងទៅចាំបងនាំឯងមកវិញហើយគេត្រឡប់ទៅឲ្យមុនទៅនឹងគេក៏បាយបាយព្រះអង្គម្ចាស់ដែរហើយព្រះអង្គម្ចាស់ក៏បាយបាយទៅក្មេងស្រីនឹងវិញទាំងទឹកមុខរបស់ត្រង់ដូចធម្មតាសមហើយចៅយ៉ាងណាមកគួសម្បាច់យកចិត្តព្រះអង្គម្ចាស់ហើយនាងក៏បាននិយាយរៀបរាប់ពីក្មេងប្រុសតូចនឹងដែលគេបានស្លាប់ហើយគេអត់ដឹងថាខ្លួនរបស់គេស្លាប់នោះទេគេគិតថាខ្លួនរបស់គេនៅរស់ហើយគេតាមប្រពន្ធស្រីរបស់គេហើយពេលហ្នឹងគេតលែងជាមួយក្មេងស្រីខ្លាចក្មេងស្រីនឹងធ្លាក់ទឹកនោះទេនាងបារម្ភខ្លាំងណាស់ហើយព្រះអង្គម្ចាស់ក៏សួរដែរនាងនាំខ្មោចមកជួបខ្ញុំនាងខ្លាចខ្ញុំមានបញ្ហាអីហើយចៅយ៉ាងប្រាប់ទៅវិញព្រះអង្គម្ចាស់ក៏ជាព្រះអង្គម្ចាស់គ្មានខ្មោចណាយហេតុស្បាព្រះអង្គម្ចាស់នោះទេហើយខ្មោចក្មេងប្រុសហ្នឹងគេក៏នៅឋានលើដែរប៉ុន្តែត្រូវបានដាក់ទោសមកដល់ឋានក្រោមហើយគេអត់ចង់ចាំនោះទេថាព្រះអង្គម្ចាស់ធប់នៅឋានប្រច័នតទៅនាងបញ្ចុះបញ្ចោយកចិត្តព្រះអង្គម្ចាស់ហើយនាងក៏បានប្រាប់ថាក្មេងប្រុសហ្នឹងខ្ញុំឲ្យគេចាំនៅខាងក្រៅធ្វើឲ្យព្រះអង្គម្ចាស់ឆ្ងល់ខ្លាំងមែនទែនតែម្ដងនាងហ៊ាននាំខ្មោចចូលមានរបស់ខ្ញុំដល់គ្មានការអនុញ្ញាតផងអីហើយចៅយ៉ាងបញ្ចុះបញ្ចោព្រះអង្គម្ចាស់ទៀតដែរបញ្ចុះបញ្ចោព្រះអង្គម្ចាស់យកព្រមជួបជាមួយនឹងខ្មោចហ្នឹងហើយនាងក៏បានប្រាប់ព្រះអង្គម្ចាស់ដែរឲ្យព្រះអង្គម្ចាស់ធ្វើពតថាត្រង់អាចមកឃើញក្មេងប្រុសហ្នឹងកុំឲ្យគេភ័យខ្លាចហើយនាងរត់ចេញទៅបាត់តែម្ដងហើយខ្មោចកូនក្មេងណាវិញគ្រាន់តែគេឃើញកូនតបមកគេខ្លាចខ្លាំងមែនទែនតែម្ដងគេក៏បានរត់ចូលកលៀតហើយគេក៏សម្ាយនៅពេលដែលគេទៅរោងម៉ាក់ប៉ារបស់គេរោងបូនស្រីរបស់គេសត្វតែមានកងតបម្នាក់បានយកដាវសម្រាប់គេតែម្ដងហើយចាយ៉ាណាក៏មករងក្មេងប្រុសតូចហ្នឹងនាងក៏បានឃើញគេនៅកលៀតហើយនាងក៏បានសួរហេតុអីក៏ឯងមកលាក់ខ្លួននៅកន្លែងនេះឬមកក៏មិនដែរបានឯងធ្លាប់ប្រាប់មែនណែនៅពេលលើសលេងឯងទៅតរត់កេចដោយសារតែមានមនុស្សតាមសម្រាប់ក្មេងហើយខ្មោចតូចហ្នឹងគេក៏បានងក់ក្បាលហើយចាយ៉ាណាក៏បានប្រាប់ថាកំភៃអីសំណាក់នេះគឺសំណាក់អត្តរាជមនុស្សក្រងត្រូវបានបាត់អញ្ចឹងអស់ហើយនៅប្រៃចៅយ៉ាងនាំកូនក្មេងទៅជួបព្រះអង្គម្ចាស់ព្រះអង្គម្ចាស់ខំទៅសួរស្ដីកូនក្មេងហ្នឹងបន្តែសួរខុសកន្លែងគេរហូតដល់ពេលអញ្ចឹងព្រះអង្គម្ចាស់ខឹងតែម្ដងត្រង់ខុសរហូតមែនហើយកូនក្មេងនៅវិញគេចេះខ្លាំងណាស់គេក៏សັບសួរចៅយ៉ាងថាព្រះអង្គម្ចាស់ខ្វាក់មែនហើយនាងក៏បានខ្សឹបប្រាប់ទៅវិញព្រះអង្គម្ចាស់មិនបានខ្វាក់នោះទេគ្រាន់តែភ្នែកបាត់ត្រង់មើលមិនសូវច្បាស់ធ្វើឲ្យព្រះអង្គម្ចាស់ខឹងខ្លាំងមែនទែនតើនាងកំពុងដជេខ្ញុំមែនហើយព្រះអង្គម្ចាស់ក៏បានឲ្យចៅយ៉ាងឲ្យកូនក្មេងចេញទៅក្រៅសិនណាគាត់មានរឿងចង់និយាយជាមួយនាងបន្ទាប់ពីកូនក្មេងចេញទៅបានព្រះអង្គម្ចាស់ក៏បានប្រកាន់ចៅយ៉ាងប្រហែលជាគេរស់នៅក្នុងជាគៀងរយៈពេលខ្លីហើយបានតែគេដឹងរឿងរ៉ាវនៅខាងក្រៅទាំងអស់គេអាចគិតថាខ្ញុំជាមនុស្សខ្វិចខ្វាក់ទៀតហើយចៅយ៉ាងក៏សួរអំពីជាគៀងប្រមោប្រលឹងបន្ទាប់ពីព្រះអង្គម្ចាស់ប្រាប់ហើយអ្នកភ័យផ្អើលខ្លាំងមែនទែនអញ្ចឹងមានន័យថាជាគៀងហ្នឹងមានរយៈពេល60ឆ្នាំហើយអញ្ចឹងកូនខ្មោចហ្នឹងអាយុរបស់គេចាស់ជាងខ្ញុំទៅទៀតពេលព្រះអង្គម្ចាស់ប្រាប់តម្រុយបានអញ្ចឹងនាងអាចទៅរកគ្រួសាររបស់កូនខ្មោចហ្នឹងបានហើយព្រះអង្គម្ចាស់ក៏សួរទៅវិញតើនាងចង់ជួយខ្មោចដែលគេចខ្លួនបិថានលើមកមែនហើយចៅយ៉ាងវិញនាងចង់ជួយកូនខ្មោចហ្នឹងដោយសារកូនខ្មោចមានជីវិតដែលលំបាកដូចនាងអញ្ចឹងហើយនាងក៏ចង់ឲ្យព្រះអង្គម្ចាស់ជួយនាងដែរប៉ុន្តែព្រះអង្គម្ចាស់វិញតែសួរតែនាងវិញតើនាងឲ្យខ្
ខ្ញុំជួយចាត់ទុកខ្ញុំជាអ្នកបម្រើមែនប៉ុន្តែចៅយ៉ានវិញអ្នកបានប្រកែកជាមួយព្រះអង្គម្ចាស់ហើយអ្នកធ្វើតែខ្លួនឯងក៏បានដែររត់ទៅតែម្ដងគ្មានឲ្យព្រះអង្គម្ចាស់ឆ្លើយតបទេហើយចៅយ៉ានក៏ខំទៅរកឯកសារប៉ុន្តែរត់មិនឃើញសោះហើយស្រាប់ពេលហ្នឹងក៏មានអង្គរៈយេសភើមឲ្យនាងព្រះអង្គម្ចាស់ឲ្យអង្គរៈយេសភើមប្រវត្តិសាស្ត្រនៅទីក្រុងឈិនជ័យឲ្យចៅយ៉ានវិញក៏បានសភើឲ្យសប្បាយចិត្តខ្លាំងណាស់ព្រះអង្គម្ចាស់នៅតែយកចិត្តទុកដាក់ជាមួយនាងបន្តមកនាងក៏បានបើកមើលហើយក៏ឃើញកន្លែងដែលនាងចង់រកតែម្ដងគឺជាទៅកន្លែងបញ្ចុះសពរបស់នាងនឹងឯងអញ្ចឹងបានជាកូនខ្មោចហ្នឹងទៅរកក្មេងៗនៅម្ដុំហ្នឹងចៅយ៉ានណានាងចេញពីកន្លែងធ្វើការរបស់នាងមកដើរដើរហ្នឹងក៏បុកជាមួយនឹងបងប្រុសស៊ីរបស់នាងហើយពេលគេរកសិភើមកក៏ឆ្ងល់ដែរឃើញសិភើនៅគ្រួសារហ្វាងនៅទិសខាងត្បូងហើយរឿងរ៉ាវកាលពី60ឆ្នាំមុនណាបុជាពលរដ្ឋនៅក្នុងភូមិទាំងអស់មិនដឹងថាពួកគេរត់គេចពីខាងណានោះទេហើយចំណែកឯកូនខ្មោចតូចនឹងជាមួយបងស្រីរបស់គេក៏រត់គេចជាមួយអ្នកភូមិដែរហើយពេលហ្នឹងបងរបស់គេឃ្លានប៉ុន្តែគេគ្មានចំណីអាហារនៅក្នុងថង់របស់គេទេគេក៏សុំបងគេឲ្យនៅណាងាយគេទៅរកចំណីអាហារឲ្យប៉ុន្តែនៅពេលដែលគេត្រឡប់មកវិញឃើញអ្នកភូមិទាំងអស់នាំគ្នារត់លុកឈូឆរនៅពេលដែលគេទៅរកបងស្រីរបស់គេវិញមិនឃើញនោះទេឃើញតែស្គាល់មួយនឹងតែប៉ុណ្ណោះចំណែកនៅបច្ចុប្បន្ននេះវិញចៅយ៉ានជួបជាមួយកូនខ្មោចទៀតដែរហើយនាងក៏បានបញ្យល់ពីការស្លាប់មិនដល់កូនខ្មោចនឹងដែរមនុស្សដែលស្លាប់បាត់ប៉ុន្តែឯងនៅតែមានការនឹករលឹកនៅក្នុងបេះដូងរបស់ឯងមែនដូចតែខ្ញុំដែរហ្នឹងហើយពេលហ្នឹងមិនដឹងកូនខ្មោចគេនិយាយយល់គ្នាមិនទេគេក៏រត់ចេញទៅតែម្ដងហើយពេលហ្នឹងក៏មានកូនចៅមិនថ្មពីរនាក់ណាគេមករងចៅយ៉ានដែរដែលគេរត់រួចកាលមុនដោយសារតែគេបានដឹងព័ត៌មានពីបរិខ្មៅចម្លែកចំណែកព្រះអង្គម្ចាស់វិញមករងចៅយ៉ាននៅឃ្លាំងធ្វើការប៉ុន្តែម្ដងហ្នឹងគ្មានឃើញចៅយ៉ានសោះហើយពេលហ្នឹងស៊ីគូឈឿនគេក៏បានចូលមកដល់ដែរដោយសារគេឃើញចៅយ៉ានទៅទីក្រុងខាងត្បូងព្រះអង្គម្ចាស់បានចាត់នាងឲ្យទៅទីហ្នឹងមែនហើយព្រះអង្គម្ចាស់វិញមិនឆ្លើយទេត្រង់កាលលឿនចឹងទៅវិញឡើងលឿនហើយកូនចៅមិនថ្មពីរហ្នឹងគេចាំចរិតចៅយ៉ានយកចៅយ៉ានមកកន្លែងគេបោះបង់ចោលមួយហើយចៅយ៉ានវិញនាងក៏បានប្រាប់ដែរទោះបីជាលោកចម្រិតខ្ញុំក៏ដោយព្រះអង្គម្ចាស់ត្រង់ក៏មិនមកដែរហើយគ្នាគេម្នាក់ក៏ចង់វាយចៅយ៉ានដែរប៉ុន្តែម្នាក់ទៀតគេហាមឃាត់មិនឲ្យវាយដោយសារតែនាងគឺជាមន្ត្រីនៅសំណាក់អត្តរាជបើសិនជាមានបញ្ហាអីយើងគាត់ទៅធន់ធ្ងោជាងហ្នឹងហើយហើយពេលហ្នឹងព្រះអង្គម្ចាស់បង្ហាញខ្លួនមកជួយចៅយ៉ានតែម្ដងហើយកូនចៅមេធ្វើពីរនាក់ហ្នឹងគេគិតថាគេនឹងអាចចាត់ការព្រះអង្គម្ចាស់បានគ្រាន់តែព្រះអង្គម្ចាស់កវេះដៃខ្ទៀតលើដល់ណាណៃទៅហើយហើយព្រះអង្គម្ចាស់តបទៅជួយចៅយ៉ានបានហើយចៅយ៉ានវិញរត់មកអោព្រះអង្គម្ចាស់ឡើងជាប់តែម្ដងនាងគិតថានាងប្រហែលជាមិនអាចជួបព្រះអង្គម្ចាស់ម្ដងទៀតនោះទេហើយព្រះអង្គម្ចាស់វិញនៅពេលដែលគេអោបជួបចឹងក៏មិនដឹងធ្វើមិនដែរមានតែលួមលោមតែប៉ុណ្ណោះហើយនៅពេលដែលបុគ្គលទាំងពីរអ្នកចេញមកដល់ក្រៅសាប់តែមានស្ទប់ការរុះរោយពីលើមេឃមកឡើងពេញហ្នឹងហើយចៅយ៉ានវិញតាមសម្លឹងព្រះអង្គម្ចាស់ពីខាងក្រោយមិនដាប់ភ្នែកនោះទេហើយញញឹមមកបិទមាត់មិនចិត្តហើយចំណែកព្រះអង្គម្ចាស់វិញងាកមកក៏លងស្នេហ៍ជាមួយនឹងចៅយ៉ានដែរប៉ុន្តែត្រង់ក៏បានគិតក្នុងចិត្តបើសិនជាពេលនេះត្រង់មិនអាចដកចិត្តចេញពីមុខមូលដោយប្រាតិតរបស់នាងបាននោះទេប្រកាសជាពេលក្រោយទៅត្រង់មិនអាចទៅឆ្ងាយចៅនាងបាននោះទេហើយដៃរបស់ចៅយ៉ានត្រោតបួសត្រង់ក៏បារម្ភពីចៅយ៉ានដែរប៉ុន្តែចៅយ៉ានវិញនាងក៏នឹកក្នុងចិត្តដែរបើសិនជាពេលនេះនាងមិនសារភាពប្រាប់ព្រះអង្គម្ចាស់ថ្ងៃក្រោយទៅប្រហែលជានាងមិនអាចសារភាពប្រាប់ត្រង់បានទេហើយនាងក៏បានសារភាពអារម្មណ៍របស់នាងប្រាប់ប្រកាសព្រះអង្គម្ចាស់តែម្ដងខ្ញុំម្ចាស់គិតថាខ្ញុំស្រឡាញ់ព្រះអង្គម្ចាស់ហើយប៉ុន្តែព្រះអង្គម្ចាស់វិញនៅពេលដែលលើអញ្ចឹងត្រង់ក៏ក្តុកដួលណាស់ដែរប៉ុន្តែក៏មិនដឹងធ្វើម៉េចទេមានតែបាក់សែនជាមួយនឹងនាងហើយត្រង់ក៏បានប្រាប់ចៅយ៉ានកុំឲ្យចៅយ៉ានសម័យខ្ពស់ពេកដោយសារត្រង់ហើយនាងគឺខុសគ្នាឆ្ងាយណាស់ត្រង់គឺជាព្រះអង្គម្ចាស់នៃឋានប្រចាំចំណែកនាងវិញគឺជាមនុស្សធម្មតានាងនៅឋានមនុស្សនាងក៏មិនអាចឈោងដែរតែចាំប្រចាំបានដែរហើយតាំងពីដំបូងឡើយដែលនាងបានធ្លាក់ទៅលើទូករបស់ខ្ញុំមិនចង់នៅជិតនាងនោះទេហើយចៅយ៉ានក៏បានសុំទោសទៅកាន់ព្រះអង្គម្ចាស់វិញដោយនាងឆ្លងបន្ទាត់ដោយសារតែនាងបានរស់នៅសំណាក់បាអត្តរាយហើយបានការមើលថែពីព្រះអង្គម្ចាស់បានជានាងលងស្រឡាញ់ព្រះអង្គម្ចាស់អញ្ចឹងប៉ុន្តែព្រះអង្គម្ចាស់វិញត្រង់យាងចេញទៅវិញហើយមុនចេញទៅក៏ប្រាប់ឲ្យចៅយ៉ានកំពេញទៅរួមរបួសផងអើយអាណិតក្មេងតូចចៅយ៉ានខ្លាំងណាស់ប៉ុន្តែមិនដឹងធ្វើម៉េចទេបងជាព្រះអង្គម្ចាស់អូនត្រឹមតែជារាសាមញ្ញធម្មតាហើយអ្នកដែលត្រូវគេបាក់សែតអូនហ្នឹងកំពុងតែឈឺនៅក្នុងបេះដូងហើយចំណែកឯអ្នកដែលបាក់សែតគេវិញក៏ឈឺចិត្តមិនចាញ់ចៅយ៉ានដែរហើយព្រះអង្គម្ចាស់ក៏នឹកឃើញពីសម្ដីដែលចៅយ៉ាននាងបាននិយាយដោយសារតែនាងមានភ្នែកប្រចាំនៅក្នុងខ្លួនរបស់នាងហើយនាងគិតថានាងពិសេសប៉ុន្តែនាងនៅតែជាមនុស្សដែលអាចស្លាប់បានដដែលហ្នឹងពេលហ្នឹងលោកអភិបាលក្រុងក៏មកដល់កន្លែងហ្នឹងតែម្ដងគាត់ហៅព្រះអង្គម្ចាស់ភ្លាមព្រះអង្គម្ចាស់លោតចុះមកហើយគាត់មកហ្នឹងមករកស៊ីគុយឈិនដោយសារស៊ីគុយឈិនហ្នឹងមិនដឹងធ្វើអីជាមួយប្អូនស្រីរបស់គាត់ទេបានជានាងអន់ចិត្តមកញ៉ាំអាហារប្រហែលថ្ងៃទៅហើយហើយព្រះអង្គម្ចាស់វិញក៏បានស្ដីទៅកាន់លោកចៅហ្វាយក្រុងវិញហើយឲ្យគាត់ហ្នឹងមើលប្អូនស្រីរបស់គាត់ហ្នឹងឲ្យបានល្អទៅហើយអភិបាលក្រុងវិញក៏លើព្រះអង្គម្ចាស់និយាយពីប្អូនស្រីរបស់គាត់មិនល្អចឹងគាត់ក៏រករឿងព្រះអង្គម្ចាស់ប៉ុន្តែព្រះអង្គម្ចាស់វិញក៏បានដាក់ទៅប៉ាំងប៉ាំងដោយសារតែប្អូនស្រីរបស់លោករំខានកូនចៅរបស់ខ្ញុំហើយដាសួរគេឲ្យពេញទីក្រុងឈិនចៅហ្នឹងទៅប៉នាងបានធ្វើឲ្យខ្លះដាស៊ីគុយឈិនមនុស្សនៅសំណាក់អត្តរាយម្នាក់ម្នាក់រវល់ខ្លាំងណាស់គ្មានពេលតំណេនិយាយជាមួយលោកអង្គស្អីបែបលោកនោះទេហើយព្រះអង្គម្ចាស់ដាទៅវិញបាត់តែម្ដងហើយចវាយក្រុងវេពេលព្រះអង្គម្ចាស់ចេញទៅបាត់ហើយទៅធ្វើខ្លួនឯងខ្លាំងនៅមុខហ្នឹងគ្មានហ៊ាននិយាយអីជាមួយព្រះអង្គម្ចាស់ទេនិយាយមិនស្ញះព្រះអង្គម្ចាស់នោះអីចាស៊ីគុយឈិនណាគេមករកចវាយរបស់គេនៅក្នុងព្រៃស្រែករកគេមិនឈប់នោះទេហើយពេលហ្នឹងចវាយរបស់គេក៏បានបង្ហាញខ្លួនគេក៏សួរមេរបស់គេហេតុអីក៏ចោលពីអ្នកហ្នឹងចាប់ចៅយ៉ាងនោះទៅអញ្ចឹងហើយស៊ីគុយឈិនណាគេមិនចង់ឲ្យមេរបស់គេធ្វើបាបមនុស្សស្លូតត្រង់ទេចៅយ៉ាងហើយព្រះអង្គម្ចាស់ស៊ីស៊ីពួកគេទាំងពីរអ្នកគឺជាមនុស្សស្លូតត្រង់ហើយខ្ញុំក៏មិនអាចធ្វើបាបមនុស្សស្លូតត្រង់បានដែរហើយពេលហ្នឹងមេរបស់គេបានលើ
ើកូនច្រាយដែលគាត់បានចិញ្ចឹមស៊ីគូឈិនហើយស៊ីគូឈិនក៏បានប្រាប់ទៅវិញច្រាយយកខ្ញុំមកចិញ្ចឹមគ្រាន់តែយកខ្ញុំដើម្បីប្រើប្រាស់តែប៉ុណ្ណោះនាងមិនខ្ញុំបានស្គាល់ចៅយ៉ាងណាខ្ញុំដឹងនាងក៏រស់នៅតែម្នាក់ឯងដែរប៉ុន្តែនាងនៅតែអាចធ្វើជាមនុស្សល្អបានតែច្រាយរបស់គេវិញគេចាត់ទុកជីវិតមនុស្សដូចជាកូនអុករបស់គេអញ្ចឹងពួកគេទាំងអស់មិនមែនជាមនុស្សល្អនោះទេចុះបើសិនថ្ងៃណាមួយយើងចង់សម្រាប់ស៊ីសៀនហើយចៅយ៉ាងតែឯងជ្រើសយកមួយណាហើយពេលហ្នឹងស៊ីគូឈិនគេលុតជង្គង់គ្រប់តែម្ដងគេមិនអាចស្លាមពីណាម្នាក់បាននោះទេប៉ុន្តែបើសិនជាច្រាយរបស់គេទទូចគេនឹងឈរនៅមុខរបស់ចៅយ៉ាងហើយនឹងប្រមចាស់ស៊ីសៀនដែលភាពរឹងមាំតែម្ដងហើយចៅយ៉ាងវិញមិនទាន់បានខូចចិត្តនោះទេហើយពេលហ្នឹងដែរបងប្រុសស៊ីគូឈិនរបស់អ្នកក៏បានចូលមកដល់ហើយគេចូលមកដល់គេនៅក្នុងចិត្តខ្លួនឯងគេសុំទោសចៅយ៉ាងបន្ទាប់មកគេក៏បញ្ចូលមកសួរសុខទុក្ខចៅយ៉ាងដែលចៅយ៉ាងបានចោលចាប់ទៅហើយចៅយ៉ាងក៏បានប្រាប់ទៅវិញដែរថានាងមិនអាយនោះទេដោយសារបានប្រមចាស់ជួយនាងតាំងពេលហើយគេក៏បានឲ្យរបស់មួយទៅចៅយ៉ាងបើសិនជាចៅយ៉ាងមានបញ្ហាអីហ្នឹងអាចហៅគេតាមរបស់នឹងបានធ្វើឲ្យនាងឆ្ងល់ដែរហ្នឹងចៅយ៉ាងនាងខំបាក់ខ្សែបន្តែស៊ីគូឈិនគេឲ្យនាងដោយសារតែគេសុំទោសតំបន់ភ្នាក់ខាងត្បូងគឺជាការយាមការរបស់គេប៉ុន្តែគេមិនប្រុងប្រយ័ត្នធ្វើឲ្យមានចៅចូលមកចាំសម្រាប់នាងអញ្ចឹងបន្ទាប់ពីគេនិយាយហើយគេក៏លាចៅយ៉ាងទៅវិញហើយមុនចេញទៅផ្ដាំឲ្យផ្ដាំទៀតបើចៅយ៉ាងមានបញ្ហាកំភ្លេចហៅគេតាមរបស់នឹងទៅលុះព្រឹកឡើងចៅយ៉ាងនាងបើកភ្នែកមកភ្ញាក់ជាមួយកូនខ្មោចអង្តែម្ដងនៅគេមកនៅលើក្បាលរបស់នាងហេកូនខ្មោចពីម្សិលមិញគេភ័យខ្លាំងពេកបានតែគេរត់ចោលនាងហ៎ដោយសារតាចៅពេលអ្នកកាន់ពីម្សិលមិញដូចគេធ្លាប់ឃើញកាលពីពេលណាហើយចៅយ៉ាងនាងគិតថាកូនខ្មោចទូចនឹងប្រហែលជាគេមានការចងចាំអ្វីមួយហើយហើយចៅយ៉ាងនាងចេញមកតាមហៅកូនខ្មោចយកពេញផ្លូវតែម្ដងហៅគេអាណូអាណូហើយពេលនឹងដែរមិញនៅកន្លែងមកចោលសពក៏ឆ្ងល់នាងគឺជាបណ្ណាគេហេតុអីក៏ដាស្រ័យពេញនឹងអញ្ចឹងខ្ញុំក៏ជាចៅយ៉ាងអ្នកស្រីមិនស្គាល់ខ្ញុំឯងមែនទេហើយស្រាប់ពេលហ្នឹងក៏មានកូនខ្មោចមួយបើលឺឡើងគាត់លឺអញ្ចឹងរត់ចូលក្នុងទីរបស់គាត់តែម្ដងហើយចៅយ៉ាងនាងក៏ឆ្ងល់ដែរហេតុអីក៏គាត់ខ្លាចអញ្ចឹងហើយគាត់ក៏បានប្រាប់ក៏គាត់នៅពីតយកឲ្យដល់ពេលលឺសំឡេងអញ្ចឹងតែមានចៅបរិຫານខ្លួនហើយចៅយ៉ាងនាងក៏បានមកដល់មកបន្ទប់បអន្តរាយឯងប៉ុន្តែនាងមិនហ៊ានចូលនោះទេស្រាប់តែងាកមកជួបអន្តរាយនៅខាងក្រៅហើយនាងភ័យខ្លាចខ្លាំងក៏រត់គេចចេញពីអន្តរាយមកតែម្ដងនាងឆ្ងល់ខ្លួនឯងខ្លាំងព្រះអង្គម្ចាស់បានហាមឃាត់ហើយបើឲ្យនាងទៅចិត្តត្រង់ទេហេតុអីក៏បេះដូងនាងនាំនាងទៅអញ្ចឹងនាងខ្លាចតែនាងបាត់បងព្រះអង្គម្ចាស់នោះទេពេលដែលនាងងាកខ្លួនមកភ្ញាក់ជាមួយនឹងកូនខ្មោចទៀតដែរហើយនាងក៏ខឹងកូនខ្មោចដែរពីម្សិលមិញទុកនាងនៅសំណាក់ប្រចាំម្នាក់ឯងបានតែចោលចាប់នាងអញ្ចឹងហើយខ្ញុំក៏បានសារភាពអារម្មណ៍មកខ្ញុំទៅកាន់ព្រះអង្គម្ចាស់ហើយលើនេះខ្ញុំសោកស្ដាយខ្លាំងណាស់ហើយកូនខ្មោចគេដឹងរឿងគេនឹងសោយតែម្ដងចៅយ៉ាងអ្នកខំបកស្រ័យវិញព្រះអង្គម្ចាស់មិនបានបាក់សែជាមួយខ្ញុំនោះទេគ្រាន់តែត្រង់ឲ្យខ្ញុំនៅឆ្ងាយពីត្រង់មកតែប៉ុណ្ណោះហើយនាងក៏បានសួរកូនខ្មោចវិញឯងរកតម្រុយប្អូនស្រីរបស់ឯងបាននៅហើយពេលហ្នឹងកូនខ្មោចសគួតសគុំចេញទៅវិញមកទៀតដែរនាងខំតាមរកកូនខ្មោចទៀតដែរហើយបើនាងឈេងវិញខាងព្រះអង្គម្ចាស់ស៊ីសៀនខ្លាំងណាស់ថ្ងៃហ្នឹងនាងមកចង់រកនឹងព្រះអង្គម្ចាស់នាងខាងព្រះអង្គម្ចាស់ដោយសារព្រះអង្គម្ចាស់ប្រកាច់ប្រខោឈ្មោះរបស់នាងហើយចៅយ៉ាងវិញដើរជាមួយអាណោប្រើក្រពើនាងក៏មានអ្នកយាមមកប្រាប់នាងដែរដោយសារអ្នកមីងលុបរបស់របស់មកហ្នឹងនាងបានដួលសន្លប់ចៅយ៉ាងលើអញ្ចឹងខំរត់ទៅឡើងលឿនតែម្ដងហើយគ្មានពីណាខាត់បនាងមកទេបនាងចូលមកដល់ស្រែករកព្រះអង្គម្ចាស់តែម្ដងសុំឯខ្មោចគួរឲ្យស្រឡាញ់ក៏ភ្ញាក់ដោយសារបនាងដែរពេលហ្នឹងខ្មោចក៏ធ្ងេធ្វើបាបបនាងសត្វប្រើអំបោះឲ្យបនាងតាក់ជើងដួលឯណាប៉ុន្តែបនាងមិនបានដួលណាដោយសារមានស៊ីគុឈិនណាមកជួយតន់ហើយតែមកស្រឡាញ់គេផងទៅគេមកជួយអញ្ចឹងឲ្យបេះដូងចង់រិចបាត់ទៅហើយស៊ីគុឈិនណាជួយបនាងមុនហ្នឹងគេក៏សុំទោសបនាងដែរដែលគេលើលុះលើបនាងហើយពេលហ្នឹងខ្មោចគួរឲ្យស្រឡាញ់គេចេះទៀតគេទៅតាក់ជើងស៊ីគុឈិនឲ្យស៊ីគុឈិនហ្នឹងដួលផ្ងាបក្រោយតែម្ដងបនាងទៅជួយបន្តែជួយចាំបន្តបានពួកគេទាំងពីរអាចដួលលើគ្នាបនាងក៏បានថើមស៊ីគុឈិនមួយតែម្ដងហើយបន្តិចក្រោយមកកូនចៅរបស់បនាងក៏បានចូលមកដល់បនាងក៏ឃើញអញ្ចឹងរត់ប្រយតែម្ដងក៏ពងតែអៀនផងហ៎ងីខ្មោចនេះចេះចាប់គូឲ្យទៀតហើយអ្នកបំរើរបស់បនាងក៏ឆ្ងល់ដែរបនាងមុនហ្នឹងថាមករឿងព្រះអម្ចាស់ស៊ីសៀនហេតុអីក៏មកធ្វើបាបស៊ីគុឈិនទៅវិញតែបនាងវិញប្រាប់កូនចៅកុំឲ្យប្រាប់រឿងនេះដល់បណ្ណាគេឲ្យសោះហើយនាងពេលតែឃើញតានាងផ្លេចសាយតៃរបស់នាងបាត់ទៅហើយហើយអ្នកបំរើក៏ចង់ទៅយកឲ្យដែរប៉ុន្តែនាងថាមិនអីទេទុកនោះនឹងហើយចាំថ្ងៃក្រោយខ្ញុំមកយកវិញបានលេះមករកប្រុសស្អាតបដោយហើយចៅយ៉ាងក៏នាំគ្រូពេទ្យមកមើលម៉ាក់ធោរបស់នាងប៉ុន្តែម៉ាក់ធោរបស់នាងវិញជីវិតរបស់គាត់ដល់ចិត្តអស់ទៅហើយហើយគាត់ក៏មានគូអំណងជើងក្រោយដែរនៅពេលដែលគាត់ស្លាប់ទៅយកគាត់ទៅតុងចិត្តសំណាក់ប្រចាំទៅដោយសារតែគាត់នឹងចាំបងប្រុសរបស់គាត់នៅកន្លែងណាចៅយ៉ាងក៏សួរមានចាំឈ្មោះបងប្រុសរបស់អ្នកស្រីអត់ប៉ុន្តែគាត់មិនបានចាំមកទេពីមុនមកគាត់ខំរំទិញខ្លាំងណាស់ប៉ុន្តែឥឡូវភ្លេចបាត់ទៅហើយហើយចៅយ៉ាងក៏បាននឹកឃើញនៅពេលដែលគាត់លើសលេងខ្ពស់គាត់រត់ចូលក្នុងទីរបស់គាត់ចំណែកអាណោវិញក៏ដូចគ្នានៅពេលដែលលើសលេងហ្នឹងគេរត់ចូលដូចគ្នាគេខ្លាចខ្លាំងណាស់ហើយនាងក៏បានប្រាប់អញ្ចឹងបងប្រុសរបស់អ្នកស្រីមានឈ្មោះថាណោមែនហើយគាត់ដឹកនឹកឃើញហ្នឹងគឺជាបងប្រុសរបស់ខ្ញុំគាត់ដឹកភ្លេចខ្ញុំហើយមែនគាត់បានមករកខ្ញុំហើយមែនទេហើយចៅយ៉ាងក៏បានប្រាប់ដែរថាមិនបិទនោះទេគេតាមរកអ្នកស្រីហើយចៅយ៉ាងណាខំរត់ទៅរកអាណោឡើងពេញនឹងតែម្ដងតែរកមិនឃើញនោះទេហើយនាងរត់តាមរកបរាក៏នឹកឃើញពាក្យសម្ដីដែរអ្នកស្រីគាត់ចង់បានអាយុវែងដែលសារតែគាត់ហ្នឹងចង់ចាំបងប្រុសរបស់គាត់ពេលហ្នឹងក៏បានជួបព្រះអង្គម្ចាស់ដែរប្រាប់ព្រះអង្គម្ចាស់ទៅនាងរកអាណោមិនឃើញនោះទេហើយឡើយហ្នឹងបងស្រីរបស់គេក៏ពងតែចាំព្រះអង្គម្ចាស់ក៏បានចាប់នាងហោះឡើងទៅលើតែម្ដងឲ្យនាងមើលអាណោនៅកន្លែងណា
ហើយក៏បានឃើញអានោះនៅកន្លែងលក់របស់មីងចាស់ហ្នឹងហើយហើយចៅយ៉ាងណាក៏នាំអានោះមករកប្អូនស្រីរបស់គេប៉ុន្តែនៅពេលដល់ហ្នឹងអានោះរឿងស្ងល់ឆ្ងល់ដល់ថាប្អូនស្រីរបស់គេឯងក៏ខ្លាចជាមនុស្សចំណានអញ្ចឹងប្អូនស្រីរបស់ឯងបានចាំឯងរយៈពេល60ឆ្នាំទៅហើយហើយសក់របស់នាងប្រែខ្លាចជាស្កូវអស់ហើយអានោះគេអាចចាំប្អូនស្រីរបស់គេបានណានៅពេលដែលគាត់ហ្នឹងច្រៀងចម្រៀងនៅពេលដែលអានោះធ្លាប់ច្រៀងបំពេគេកាលនៅពីតូចដោយសារតែពួកគេទាំងពីរអ្នកបងប្អូននៅតែពីរអ្នកបងប្អូននោះទេមកពួកម្ដាយរបស់គេត្រូវបានស្លាប់អស់ទៅហើយហើយចឹងហើយបានអានោះមកថែប្អូនគេតាំងពីតូចមកហើយច្រៀងបំពេគេហើយគាត់ក៏បានចាំសម្រៀងហ្នឹងតាំងពីតូចហ្នឹងមកហើយអានោះគេក៏បានយកស្គាល់ដែលគេរសាទៅក៏យកមកឲ្យប្អូនស្រីរបស់គេហើយចំណែកអ្នកស្រីចំណានហ្នឹងវិញបន្តពីគាត់បានជួបជុំគ្រួសាររបស់គាត់ហើយគាត់ក៏លាចាកលោកនេះទៅតែម្ដងហើយចៅយ៉ាងក៏បានប្រាប់អានោះដែរប្អូនស្រីរបស់ឯងបានទៅកន្លែងតែគេចង់ទៅហើយហើយបន្តមកប្រលឹងរបស់អានោះក៏លាយតាមនឹងដែរនៅពេលដែលគេរកឃើញប្អូនស្រីរបស់គេហើយចគៀងប្រមោប្រលឹងក៏ចិត្តពេញដែរហើយក៏ចិត្តដល់ពេលដែលខ្ញុំទៅត្រឡប់ទៅឋានប្រចាំវិញផងដែរហើយខានសួរគេក៏យករឿងអ្នកមីងនៅកន្លែងមកចុះសពបានស្លាប់ហ្នឹងប្រាប់អង្គម្ចាស់ហើយប្អូនម្ចាស់វិញត្រង់ក៏បាននិយាយដែរចៅយ៉ាងណានាងរត់នោមម្នាក់ឯងរយៈពេល10ឆ្នាំហើយនាងទៅតែមានអ្នកកំដរហើយលើហ្នឹងនាងចាប់ដើមនោមម្នាក់ឯងម្ដងទៀតដែរហើយប្អូនម្ចាស់គួរតែនៅឲ្យឆ្ងាយពីនាងដែរទៅហើយប្អូនម្ចាស់វិញខានលឺចឹងហើយដើរចូលទៅបន្ទប់ទាំងទឹកមុខសោកសៅតែម្ដងចំណែកខានសួរវិញគេក៏ខូចចិត្តដែរហើយប្អូនម្ចាស់វិញក៏បានទៅនិយាយជាមួយចគៀងឯងចូលទៅក្នុងហ្នឹងលេងឯកាទៀតដែរបើសិនជាឯងនៅខាងក្រៅគឺឯកាហើយពេលហ្នឹងខ្មោចម្ដាយបងប្អូនម្ចាស់ក៏បានបង្ហាញខ្លួនដែរគាត់ដាក់អាណិតកូនប្រុសរបស់គាត់ខ្លាំងណាស់ហើយចៅយ៉ាងក៏បានមើលទីធ្នាំរបស់អ្នកមីឡុងហើយដល់ពេលហ្នឹងដែរនឹងក៏បានរកឃើញសម្បត្តិមួយនៅក្នុងហ្នឹងតាមពិតទៅគាត់ដែរចាំចៅយ៉ាងតាំងពីដើមមកគាត់មិនដែរភ្លេចទេនៅពេលដែរខ្ញុំកាន់តែចាស់ខ្ញុំតែងតែភ្លេចឈ្មោះមនុស្សគ្រប់គ្នាខ្ញុំអរគុណនាងហើយដែលនាងកំដរជីវិតចុងក្រោយរបស់ខ្ញុំហើយខ្ញុំគ្មានអ្វីបសារទុកឲ្យនាងទេមានតែកន្លែងបញ្ចុះសពនេះខ្ញុំមកទុកឲ្យនាងហើយពេលហ្នឹងព្រះអង្គម្ចាស់ក៏បានមកដល់កន្លែងបញ្ចុះសពហ្នឹងដែរហើយត្រង់ក៏បានបញ្យល់ចៅយ៉ាងមនុស្សរមែងតែស្លាប់ហើយចាក់ចែងចឹងហើយហើយចៅយ៉ាងអ្នកក៏សួរទៅវិញព្រះអង្គម្ចាស់ក៏ចាក់ចែងពីខ្ញុំដែរមែនទេហើយត្រង់ក៏ប្រាប់ទៅវិញនាងជាជោគវាសនារបស់ខ្ញុំមកខ្ញុំជាអ្នកសម្រេចហើយត្រង់ក៏ចង់លួងលោមចៅយ៉ាងប៉ុន្តែចៅយ៉ាងក៏បានប្រាប់ព្រះអង្គម្ចាស់វិញកុំឲ្យព្រះអង្គម្ចាស់ដើរមកជិតនាងទៀតបើមិនដូច្នេះទេអ្នកខ្លាចតានាងមិនអាចទៅបារម្ភមកខ្លួនឯងបាននាងនៅរត់ទៅរកព្រះអង្គម្ចាស់ម្ដងទៀតហើយសាច់រឿងរបស់យើងគឺស្លាច់ត្រឹមហ្នឹងហើយបើចង់ដឹងថាព្រះអង្គម្ចាស់សម្រេចចិត្តបែបណាក៏ផ្លេចតាមណាជាមួយអេតមីនភាពបន្តទាំងអស់គ្នាណាអរគុណច្រើនបាយបាយ